Hello Hello ជំរាបសួរពុកម៉ែបងប្អូនណាបងបងដែលស្វែងរកប្រភេទរថយន្ត Kia Morning ហ្មងណាខ្ញុំអង្គុយឆ្ងល់រថយន្ត Kia Morning មួយគ្រឿងនេះបងប្អូនណាហើយ option អីក៏ចម្លែកម្លេះបងប្អូនហើយគឺ full កប់ហ្មងបងប្អូនណាគឺនិយាយទៅគាត់ថាឡាន Kia Morning model Kia Morning ឲ្យបាន option កម្ពូកម្ពូបែបនេះណានៅស្រុកខ្មែរខ្ញុំគិតថាមានតិចមែនតើហ្មងណាមានមិនច្រើនគ្រឿងទេសម្រាប់ប្រភេទ model Kia Morning ដែលមាន option កប់បែបនេះហ្មងណាចឹងអត់មានអីទេបងប្អូនមកមើលវីដេអូជាមួយខ្ញុំទាំងអស់គ្នា option នេះគេទៅនៅកប់ហ្នឹងបងណាព្រោះអីពេលខ្លះពុកម៉ែបងប្អូនស្គាល់ហើយប្រភេទ Kia Morning ខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនស្គាល់ប្រភេទ Kia មិញ Kia Morning នៅស្រុកខ្មែរយើងប៉ុន្តែប្រហែលជាបងប្អូនមួយចំនួនក៏គាត់អត់ស្គាល់អស់ពី option រថយន្ត Kia Morning ដែរអញ្ចឹងតោះពុកម៉ែបងប្អូនដែលស្រឡាញ់គ្រប់គ្រងប្រភេទរថយន្ត model Kia Morning ចង់ដឹងពី option ទំនើបទំនើបអីគេខ្លះមកតាមដានវីដេអូពេញជាមួយខ្ញុំទាំងអស់គ្នាណាតោះយើងមើលរូបរាងវាមកជុំអានេះមួយគ្រឿងនេះគឺកម្ពូ option ហ្នឹងគឺអស់ option ត្រឹមហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនដែលប្រើប្រភេទ Kia Morning ចង់ដឹងអាកម្ពូអស់ option ត្រឹមហ្នឹងមានអីគេខ្លះមកមើលមួយខ្ញុំទាំងអស់គ្នានេះតោះមកមើលផ្នែកខាងមុខអេបងប្អូនណាប្រភេទ S Sport S Sport គឺ highlight ក្រហមនេះជាមួយនឹងប៉ាណាជ័រសណាញ់បងណាជ័រពេញទាំងមុខទាំងក្រោយខាងក្រោយក៏ជាប្រភេទនេះដែរអញ្ចឹងបើអត់ full ពេញអត់ S Sport ទេអត់មានអាអស់ហ្នឹងទេនេះឃើញជ័រវាពេញហ្មងតពី stop នេះទៅហ្មងណាអានេះហៅ S Sport ហើយ option S Sport ហើយហើយ option ដែល full ពេញនេះបងប្អូនមើលខាងក្រោយសមមានសម្ាំងភ្លោះបងមើលសម្ាំងភ្លោះហើយស្អាតបងប្អូនអើយឡាននេះសេនមកជុំបងប្អូនណាកន្លែងខាងក្រោយសម្ាំងភ្លោះតោះយើងមើល option ខាងក្រោយសិនឲ្យបងប្អូនមើលមួយមួយនិយាយច្រើនពេកខ្លាចបងប្អូនច្រឡំអានេះខាងក្រោយកន្លែង option ដែល full ពេញខាងក្រោយបងប្អូនមើលសម្ាំងវាប្រភេទសម្ាំងភ្លោះអាហ្នឹង full ហើយជាមួយនឹង sensor បងឃើញ sensor វានេះ sensor 4គ្រាប់ខាងក្រោយ sensor ជំនួយការចូលចត4គ្រាប់ឬក៏ហៅថា sensor បុកប៉ះអានេះហៅ full ពេញហើយហើយនឹងមានខាងមុខមើលខាងមុខវិញចង្គៀងជាប្រភេទចង្គៀងគុជបងណាប្រភេទចង្គៀងគុជអាហ្នឹង full គឺវាមានអា option ទាំងអស់ហ្នឹងបងណាចង្គៀងគុជហេប៉ាណា S Sport តោះហើយយើងមើលនៅត្រចៀកវានេះប្រភេទសញ្ញោវាគឺសញ្ញោនៅត្រចៀកក្តោបហ្នឹងហ្មងណាសញ្ញោបដិញនៅត្រចៀកក្តោបហ្នឹងតែម្ដងអាហ្នឹង full ណាហើយមាន sensor lock អានេះហៅ key lift ក៏ត្រូវដែរហើយ lock unlock ទ្វារក៏នៅហ្នឹងដែរបងណាអាហ្នឹងក៏ត្រូវដែរយើងប្រើពាក្យខ្មែរឆាប់យល់អាហ្នឹងផ្នែក option ខាងក្រៅអញ្ចឹងពុកម៉ែបងប្អូនមើល option ខាងក្នុងប្រភេទ Kia Morning វាមានកញ្ចក់ក្តោបអូតូមួយទៀតបងណានេះកញ្ចក់ក្តោបអូតូចុចប៊ូតុងហ្នឹងមកវាក្តោបអូតូហើយអាហ្នឹងប្រភេទ full option ណាអញ្ចឹងយើងមើលមួយមួយ option ខាងក្រៅហើយនិងខាងក្នុងអានេះខ្ញុំចូល option ខាងក្នុងហើយហើយយើងមើលទៅខាងក្នុងមួយទៀតអូយកៅអី Chery បងណា អាហ្នឹងក៏ជា option មួយដែរបងណា option គឺកំពូលហ្នឹងអត់មានកៅអី Chery ណាមិនអានេះមិនមែនកៅអី D ទេអានេះស្បែក Chery Sin បងណាពណ៌ការ៉ុតអាហ្នឹងតកំពូល option ដែរបានមានអាកៅអី Chery ខាងក្នុងហ្នឹងណាហើយយើងកលែកមកខាងក្នុងមួយទៀតនេះ full option មាននេះខ្លះនេះបងប្អូនមាននេះខ្លះនេះបលឹមឆ្កូតនេះបលឹមឆ្កូតអេខ្ញុំបាត់ភ្លើងមើលបលឹមឆ្កូតកុងទ័រ digital ហ្មងណាកុងទ័រ digital Casio អានេះប្រើបាន60000គីឡូទេជាមួយនឹង smart key អាហ្នឹងគឺ option full ហ្មងណាអេក្រង់ Android បងប្អូនអេក្រង់ Android នេះកាមេរ៉ាគេច្បាស់ដែរចង់មើល YouTube Bluetooth អីមកអែម Apple CarPlay ក៏មានក្នុងហ្នឹងអស់ហើយអានេះប្លុកសិនចាក់ចុច auto ណានេះសិនចាក់ចុច auto ជាមួយនឹងកៅអីក្តៅកៅអីនេះមានកម្ដៅកៅអីអាហ្នឹងសិត option full ហ្នឹងណាប្រអប់លេខ auto smart key ពីរគ្រាប់ទៀតនិយាយទៅអស់ហើយអស់ option ហើយលោកអើយបានមួយគ្រឿងនេះនេះមានកម្រាតាបលយមួយអែមទៀតនេះអ្វីដែលផ្សេងនេះបើកដំបូលណាមានបើកកាបូទៀតបើកកំបោ។ អានេះប្រអប់អេនតានេះប្រអប់អេនតានិយាយទៅអាហ្នឹងគេហៅថាប្រភេទ full option luxury sport ឬគេហៅ S Sport ក៏បានដែរបងណា full S Sport ពេញតែម្ដងហើយ S Sport ខ្លះគាត់អត់មានកៅអី cherry អញ្ចឹងដែរអត់មានកៅអីការ៉ុត cherry អញ្ចឹងទេគឺ full ខ្លះអត់បាន option ហ្នឹងទេអានេះ full វា full កំពូលហើយបងណាមើល highlight ការ៉ុតទាំងអស់នៅក្នុងណាស្អាតមែនតើបងប្អូនហើយអានេះមួយគ្រឿងនេះគឺអស់ option តែហ្នឹងហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ Kia Morning ជួនកាលស្គាល់តែ Kia Morning ប៉ុន្តែអត់ស្គាល់ពី option វាអាចមកមើលវីដេអូនេះបានបងណាចង់បានឡាន full ពេញ option កំពូលពេញទេចាណាប្រភេទយន្ត Kia Morning មួយគ្រឿងនេះបានអស់ option តែហ្នឹងហើយអញ្ចឹងជ្រុលជាផលឡានហ្នឹងបងពេលខ្លះជ្រុលជាប្រើយើងប្រើអាទំនើបអស់ហ្មងទៅវាតម្លៃអត់ខុសគ្នាផងអានេះតម្លៃតា9000ខ្វែងទេ9200ចំខ្វែងនិយាយតម្លៃតែម្ដងណាខ្ជិលឲ្យបងប្អូនចរចាច្រើន9200 013 full option S Sport ពេញអស់ option តែហ្នឹងហើយចឹងបងប្អូនដែលចង់ប្រើប្រភេទគៀមកនេះចង់ប្រើឡានដែល option កប់កប់កំពូកំពូនេះមកមើលមួយគ្រឿងនេះបានទឹកថ្នាំស៊ីមួយជុំអត់បុកអត់ប៉ះអត់កាត់តអត់បដោពអត់ពុកអត់ច្រេះធានាឡានមូលប្រវត្តិស្អាតបងប្រវត្តិពីស្រុកគេមកឡាននេះយើងទិញផ្ទាល់ពីប្រទេសកូរ៉េមកតែម្ដងបងណាចឹងបងបងដែលចាប់អារម្មណ៍មកមើលផ្ទាល់បានព្រោះមានតែមួយគ្រឿងនឹងទេនេះ013 full option S Sport បើកដំបូលក្អីក្នុង cherry អស់ option តំណឹងហើយចឹងចង់ទៅដើររកគេមកនេះអត់មាន option លើហ្នឹងទៀតគឺអត់មានទេគឺវាអស់តំណឹងហើយចឹងបញ្ជាក់មកណា option គឺខ្ញុំនិយាយត្រួសត្រាសមិញហ្នឹងគឺតើមាន option ដែលខ្ញុំនិយាយមិញហ្នឹងបានគេហៅថា full option ពេញហ្មងណាចឹងកុំឲ្យបងបងច្រឡំទៅទិញ Kia Morning ដឹងតែ Kia Morning ដូចគ្នាប៉ុន្តែអត់ដឹងថា option របស់វាទំនើបអីគេខ្លះ option full នោះមានអីគេខ្លះចឹងបងប្អូនអាចមើលវីដេអូខ្ញុំលេងលេងបានដើម្បីកត់សម្គាល់ដើម្បីស្គាល់ពីប្រភេទ option Kia Morning មកណាព្រោះអី Kia Morning គឺ option វាគឺអត់ដូចគ្នាទេ100គ្រឿងគឺសឹងតែខុសគ្នា100គ្រឿងហ្មងចឹងចង់បាន option ដែរ option ល្អមើលវីដេអូនេះលេងលេងបានហ្មងណាអរគុណច្រើនជំរាបលា។